Yo, what's up, អ្នកទាំងអស់គ្នា Yeah, ខ្ញុំ cover បទគេខ្ញុំ parody បទគេ Yeah ដើរដើរណាប៊ូយ៉ាងងែងដើរណាលំមកងែងដើរកាបិងកាបែងបែងចង់ខ្ញុំច្រៀងអត់ចេញហើយខ្ញុំមើលទៅលើហើយខ្ញុំធ្វើមកលើហើយខ្ញុំមើលទៅលើអឺអឺអូថាខ្ញុំមិនមែនម្ចាស់បត់ទីច្រឡំមកជេរមកឌីបចោលថាខ្ញុំនេះក្បត់យកចម្រៀងរបស់គេមកច្រៀងដោប្រធានបត់តែខ្ញុំមិនមែនមុនសខៃទេកុំមកហក់ប្រមាណជាងខែមុនចិត្តទូរស័ព្ទរហប់សុខឃើញកម្មវិធីគេល្បីឈ្មោះថា TikTok មានអ្នកបែរទៀតគេហៅថា TikTok អូគេជ្រៀងទាំងអស់គ្នាលឺឡើងពេញស្រុកកងកយកទឹកប្រហុកបាញ់ផាប់ជីនៅវាក់សានហោចុះមកងាប់ចុះមកណោះគ្រប់តលេងជាមួយនឹងបត់ឃើញញ៉ាច្រោតវាបាញ់ដោយខ្ញុំក៏ចូលតែដេញបដោយសាំតប៉ែបាញ់មកឈ្នះបានតែដេញស្ដាយក្រោយដើរដើរណាប៊ូយ៉ាងឯងដើរណាលំមកងែងដើរកាបិងកាបែងបែងចុះខ្ញុំច្រៀងអត់ចេញហើយខ្ញុំមើលទៅលើហើយខ្ញុំធ្វើមកលើហើយខ្ញុំមើលទៅលើអ្នកកំពុងស្អប់បាត់នឹងទេព្រោះខ្ញុំកំពុងច្រៀងនៅលើបាត់គេ I know you mad but it is okay So just get the fuck go away មិនកញ្ចោមិនកញ្ចោឃើញដល់គឺដែលកោមដំដូងអើតែខ្វាគេដាក់មកបោងថា98មួយសូនខំប្រុងពីដើមដល់ចប់អាចឆ្កែរបានតែស្នប់បានក៏ភ្លើងប៉ុណ្ណាក៏ណោះព្រោះអីក៏លោណូI'm a low note, I'm a fucking soul note គេមានតែ UMP ក៏ភ្លើងខ្លៃក៏ញុំងាប់ Teammate ក៏ជួយមិនទាន់លេងចឹងចង់បានមាត់បាញ់ងាប់វាឆៅលីម៉ា China វា number one ដើយដើយលាគូយ៉ាងឯងអញថាគុំមកទិញនៅឯធ្វើឲ្យចេញអញឃើញតែលេងនឹងជ្រេញអញថាវានៅលើនឹងឲ្យឯងមិនជឿនៅតែចង់ចណាវាដាក់ងាប់ដើយដើយលាគូយ៉ាងឯងជាយឹមនិយាយកាត់តុងវៀតណាមជារ៉េបកាត់តុងវៀតណាម